ពិភពលោកខាងក្រោមវាតែងតែផ្លាស់ទីឃ្លានជានិច្ចនៅទីនោះភាពស្ងៀមស្ងាត់គឺកម្រណាស់ដូចជាព្រើនៅរដូវក្តៅប៉ុន្តែនៅទីនេះខាងក្រោមនៃលោកគេកំពុងរអ៊ូរ៉ៃដោយមិនដាច់សំឡេងបញ្ឆេះដោយភាពប្រញាប់ប្រែងជើងឆក់តាមនៃអតីតកាលខណៈនៅទីនេះខាងលើអ្វីទាំងអស់នោះមានតែភាពស្ងប់ស្ងាត់ដែលស្ងាត់ខ្លាំងណាស់រហូតពេលវេលាក៏ភ្លេចឈ្មោះរបស់ខ្លួនផងដែរពេងដៃក្រអូបកាន់យ៉ាងស្ថិតស្ថេរផ្សែងក្តៅក្រអូបកំពុងចូលជ្រួញដូចជាការចងចាំអំពីសួនផ្កាដែលមិនដែលស្ទើរត្រូវសង្កៀមប៉ះពាល់អំពីសំនៀងសើចនៅក្នុងព្រលឹងឫស្សីអំពីជីវិតដែលធ្លាប់ដកដង្ហើមដោយគ្មានទម្ងន់រាល់ជំពាក់នៃតែគឺផ្ទុកនៅភាពស្ងប់ស្ងាត់ជាប់ជុំផ្ចិតនឹងភាពមិនសប្បាយជាមុនបន្ទាប់មករលោងដូចជាការពិតគ្មានទង់ជាតិនៅទីនេះគ្មានការបញ្ជាទេមានតែអបខ្យល់និងសំឡេងរំញ័រនៃស្រឡាំងស្រួចសន្តិភាពគឺជាអ្នកអញ្ជើញដែលញីបែកបាក់ជាស្ងាត់មុនពេលមានខ្យល់កាន់កាប់ជាដង្ហើមមុនពេលដកដាវចេញពីលើកំពូលភ្នំមេឃកំពុងក្លាយជាក្រហមមិនមែនប្រលប់ទេប៉ុន្តែជាសញ្ញាព្រឺតផ្សែងខ្ទឹមខ្ពស់នៅលើខ្យល់ពោពេញដោយដែកខ្វល់និងក្លិនសាច់ឈាមនៃមោខភាពសំឡេងដើរជើងលេចឡើងក្នុងបឹងភ្នំមិនមែនជាសំឡេងយោធាទេប៉ុន្តែជាភាពឃ្លានរបស់សត្វព្រៃក្នុងឈុតយុទ្ធភូកវេលាមួយវត្តមាននៅក្នុងវាលភ្នំនោះឥឡូវនេះមានតែសមាសធាតុអន្តរត្រង់ចម្លងទៅខ្យល់ស្ងប់ស្ងាត់មិនត្រូវបានគេចាត់ទុកថាស័ក្តិសមទៀតឡើយអ្វីដែលធ្លាប់ជាកន្លែងសុវត្ថិភាពបានក្លាយជាកន្លែងស្ងប់ស្ងាត់ចុងក្រោយមុនពេលចាប់ផ្ដើមការធ្វើវិសោធនកម្មក្រោមសម្លៀកបំពាក់ដាវនោះកំពុងរញ្ជួយមិនមែនដោយសារកំហឹងទេប៉ុន្តែដោយសារចងចាំដាវនោះមិនត្រូវបានបង្កើតសម្រាប់ការបង្ហាញទេប៉ុន្តែសម្រាប់ការសម្របសម្រួលយុទ្ធធម៌មិនដែលកើតចេញពីតុលាការវាបង្កើតឡើងនៅទីដែលភាពអរិភាពបានធ្លាក់ចុះនៅទីក្មេងយំចំពោះស្រទាប់ផេះនៅពេលមេឃក៏នៅស្ងៀមតែម្ដងអ្នកដែលនាំមកនៅភ្លើងគួរត្រូវបានស៊ើបអង្កេតដោយភ្លើងឧបសគ្គគួរជួបគ្នានឹងអំពើឧបសគ្គផ្លូវបានវែងហើយស្ងប់ស្ងាត់បានជ្រៅប៉ុន្តែភ្នំនៅតែចងចាំទន្លេដែលត្រូវបានស្រុតកោនឹងកើតឡើងវិញមិនមានការរងចាំទៀតឡើយមិនមានការសម្ពាធនៅពេញភោលិនទៀតឡើយមិនមានការរំលឹកថាសន្តិភាពគ្រប់គ្រាន់ទេនៅពេលលោកនេះកំពុងឈឺចាប់ក្រោមស្បែកជើងដៃប្រឡាយការធ្វើវិសោធនកម្មមិនមកជាមួយកំហឹងទេប៉ុន្តែជាមួយសេចក្តីច្បាស់លាស់មិនមកដើម្បីស្រែកឡើងប៉ុន្តែដើម្បីបញ្ចប់សម្លេងរំខានឈ្មោះអាចត្រូវបានបំភ្លេចអតីតកាលអាចបែកបាក់មានតែដាវនឹងនិយាយពីនេះមានតែខ្យល់នឹងស្រែកអំពីរឿងរ៉ាវនេះហើយនៅពេលព្យុះបានប្រះអ្វីដែលនៅសល់នឹងចងចាំឡើងវិញនៅភាពស្ងប់ស្ងាត់ដែលធ្លាប់មានខ្ញុំនឹងក្លាយជាច្បាប់ការប្រន្ទាទោសនិងការប្រព្រឹត្តទោសចំពោះសត្វខ្មោចទាំងនេះដាវរបស់ខ្ញុំនឹងចាក់ចេញពីភ្នំដែលធ្លាប់ស្រស់បំព្រងនិងបរិសុទ្ធដើម្បីទុកស្នាមឈាមនិងសត្វអាតកំបាំងដែលគ្មានព្រលឹង